យក20ដុល្លារឬក៏មក date ជាមួយខ្ញុំនៅកោះស្ដេច2យប់3ថ្ងៃដឹងតែយកលុយ20ដុល្លារមកប្រាប់ខ្ញុំឯងព្រោះខ្ញុំមិនមែនថែមអ្នកទាំងអស់គ្នាអញ្ចឹងបើចង់ date ទេមកមើលសកម្មភាពរបស់ខ្ញុំ2យប់3ថ្ងៃនៅកោះស្ដេចទាំងអស់គ្នាកុំថាឡើយមនុស្សសូម្បីតែដើមឈើក៏ចេះពាក់ប៊ីគីនីដែរក៏បានអ្នកទាំងអស់គ្នាចាំយូរតមក get ready ជាមួយខ្ញុំទៅកោះស្ដេចទាំងអស់គ្នាប្លឹមឡើយអត់បាយផឹកឯអ្នកទាំងអស់គ្នាដោយសារតែងើបលេទៅអញ្ចឹងទៅក៏ទិញចេកទុកញ៉ាំតាមផ្លូវទៅ late ក៏ late ទៅតែសំខាន់កុំឲ្យអស់សំបុត្រឡានក្រុងទិញសំបុត្រឡានស្រួលទេអត់តែមានលុយទិញបានទេតែសំខាន់អ្វីដែលពិបាកនោះគឺរកសំបុត្រតែឥឡូវអត់ពិបាកទេដោយសារតែយើងមាន Red Bus បើអ្នកទាំងអស់គ្នាអត់ស្គាល់ Red Bus ទេ Red Bus គឺជា app ដែលអ្នកទាំងអស់គ្នាអាចកក់សំបុត្រឡានក្រុងបានចង់ទៅណាអត់ពិបាកឯង select ទៅទីតាំង select តែម៉ោងពេលវេលាថ្ងៃខែដែលអ្នកទាំងអស់គ្នាទៅហើយមកវិញហើយពេលចូលទៅដល់អ្នកទាំងអស់គ្នាអាចរើសកន្លែងអង្គុយបានសំខាន់គឺគេមាន information ឲ្យយើងច្បាស់ច្បាស់ហ្មងកន្លែងណាដែលយើងឡើងឡានកន្លែងណាដែលយើងចុះចតចិត្តតែប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាបំពេញឯកសារតិចតួចបង់លុយតាមកុងធនាគារបានសំបុត្រហ្មងអ្វីដែលសំខាន់គេមាន promo code ឲ្យយើងទៀតអ្នកទាំងអស់គ្នាប្រាប់ promo code ដើរលេងអ្នកទាំងអស់គ្នានឹងទទួលបានការ discount 2ដុល្លារភ្លាមភ្លាមសំខាន់បាន6ដុល្លារចូលទៅក្នុង Red Bus Wallet របស់អ្នកទាំងអស់គ្នាដើម្បីកក់សំបុត្រថ្ងៃក្រោយទៀតឃើញអត់ទិញសំបុត្រឡានបានលឿនហើយចំណេញលុយទៀតរហូតណាបានមិនទាន់បានបាយទឹកទេសុំដាក់ចេកពិសិដ្ឋមួយសិនចេករបស់ពិសិដ្ឋញ៉ាំហើយចង់ញ៉ាំទៀតឆ្ងាញ់សាហាវបងបានដាក់បិទភ្នែកមួយផ្លែឃើញសតផែនដីខ្ញុំបិទភ្នែកមួយផ្លែដល់កោះកុងខ្ញុំតែប្រទេសណាគេបើកទូស្ទាវដោយពូមួយនេះអ្នកទាំងអស់គ្នាប្រឡងខ្ញុំហត់ទៅស៊ី oyster បានបើកស្ទាវសំខាន់ណាស់សំខាន់អត់មានអាវពងពាក់នេះបំភ្លេចគ្រឿងស្ទាវសមុទ្រចោលឥឡូវសំខាន់មកដល់ឋានសួគ៌នៅលើដីអីអាចច្រឡំនៅលើខ្សាច់ហើយឥឡូវនេះគឺពាក់កណ្ដាលថ្ងៃអញ្ចឹងខ្ញុំទុកឲ្យហ្វានចោលនៅក្នុងបន្ទប់ហើយយើងក៏ដើរចេញទៅមើលទេសភាពអញ្ចឹងណាទៅរកមើលប្លង់ថាកន្លែងណាថតស្អាតថតអីចឹងទៅហើយអត់ចោលអាចរកដើរលុកលុយភូមិគេអញ្ចឹងនេះខ្ញុំបានចូលមកដល់ village របស់គេហើយកន្លែងនេះគឺជាដងបុរាណអ្នកភូមិគេថាទឹកសាបអញ្ចឹងយើងក៏ភ្លក់អញ្ចឹងណាសាបរបស់គេមែនបានដើរមើលកម្ប្រមាសមុទ្រមើលត្រីសមុទ្រផ្កាសមុទ្រផ្កាយផ្កាសមុទ្រផ្សារសមុទ្រមនុស្សនៅសមុទ្រក៏ខ្ញុំមើលអត់តែនៅសមុទ្រក៏ខ្ញុំមើលទាំងអស់ថ្ងៃទី1អស់ត្រឹមហ្នឹងហើយអញ្ចឹងយើងចូលថ្ងៃទី2ម្ដងថ្ងៃទី2គឺចង់មកថត concept បែប hot boy អញ្ចឹងណា sunburn sun អីប៉ុន្តែខ្ញុំមិនថតចេញ hot boy ទេចេញត្រីងៀតអាំងចេញឆ្អឹងជំនីអាំងអីចឹងហើយគ្រឿង make up នេះមិនបោះខ្ញុំទេណាដល់គ្នាសិតតែបោះប្អូនខ្ញុំមកតែគឺខ្ញុំលួចបោះគាត់ហើយសួរថាចេះ make up ជាអីអត់អត់ចេះទេអត់មាន professional អីណាមក make up ឲ្យទេគឺមើលធ្វើតាមគេទាំងអស់ហើយទៅសារខ្លួនឯងហ្មងខ្ញុំនិយាយមែនអត់អត់គេទៅសារទៅសារខ្លួនឯងហ្មងស្អីក៏អាចធ្វើបានដែរ make up ក៏ខ្លួនឯងថតរូបក៏ខ្លួនឯងថតវីដេអូក៏ខ្លួនឯងស្អីក៏ខ្លួនឯងអើយនិយាយលេងនិយាយសើចអីបើមិនខំខ្លួនឯងឲ្យពីណាគេមកខំជំនួសយើងមើលសកម្មភាពរបស់គេដើរហាថ្ងៃមើលខ្លួនឯងកូនបារាំងចំខ្លួនមើលសំខាន់សំខាន់ខ្ញុំបានរូបស្អាតស្អាតសូមអរគុណចង់ឃើញរូបក្តៅសាច់របស់ខ្ញុំចូលមើល Instagram របស់ខ្ញុំមកកុំភ្លេចថតតាមវិផាកូនចង់ឥឡូវហត់អីចឹងមករកបាយញ៉ាំតិចចង់ប្រាប់ថាកន្លែងញ៉ាំអីរបស់គេឃើញ view មកស្អាតខ្លាំងមែនតើថ្ងៃនេះសូមអាប់កូនកាន់តិចញ៉ាំផ្លែឈើសសញ៉ាំម្ហូបបារាំងអីចឹងណាអ្នកលក់ប្រាប់ថាអូនៅនឹងច្រើនណាស់ញ៉ាំពីរនាក់បាត់អស់ចង់ប្រាប់បងអ្នកលក់ថាមៀតខ្ញុំតូចខ្ញុំប៉ុន្តែខ្ញុំតាន់ណាបងគេញ៉ាំបាយហើយគេសម្រាប់ឯងញ៉ាំបាយហើយដាវលុកព្រៃមិនចង់ដើរណាតើគ្នាតែធ្វើម៉េចដើម្បីបានរូបភាពស្អាតដើម្បីបានមើល sunset ស្អាតគឺសុកចិត្តទ្រាំតែស្អាតរបស់គេមែនណាតើគ្នាហើយបើបានចាំងមកលើស្បែកខ្ញុំទៅដល់អូយថាក្តៅសាច់មកតែប្រទេសមនុស្សស្អីកើតមកស្អាតអញ្ចឹងណាតើគ្នាអញ្ចឹងឲ្យថាអត់មានអ្នកគេទៅសារសារខ្លួនឯងទៀតសូនេះមើលស្រួលបួបាទរៀងររៀលតិចឃើញក្រហមក្រហមហើយបាទឆេះស្បែកហ្នឹងចង់បានរូបស្អាតស្បែកនៅពេញខ្ញុំឃ្លុំណាតើគ្នាទៅណាក៏ខ្ញុំឃ្លុំដែរបាទមកដល់សមុទ្រព្រាមបាទស្រាតហ្មងអត់ខ្វល់ពីអីទាំងអស់អញ្ចឹងឥឡូវយើងរៀបចំខ្លួនដើម្បីទៅញ៉ាំ dinner អញ្ចឹងណា dinner នៅណានៅផ្សារយើងណាពេលថ្ងៃយើងកូនបារាំងអញ្ចឹងទៅពេលយប់យើងកូនខ្មែរទៅរកបាយផ្សារបាយអីអញ្ចឹងណាហើយវិច័យដល់ទៅថ្ងៃនេះគ្រាន់តែចូលអង្គុយដល់តុភ្លាមដាច់ភ្លើងភ្លាមអ្នកនរគ្នាដាច់ភ្លើងដាច់ចោះប៉ុន្តែកុំអត់តែអូនដាច់ចិត្តពីបងអីមានចឹងទៀតអស់ពីកាទៀវចូលមកដល់មឹកអាំងអស់ពីមឹកអាំងចូលមកដល់ផ្អែមយកទៅស៊ី100មុខមកមកលើនេះមកលើទី1ហើយមិនដឹងថាពេលណាបានមកម្ដងទៀតទេអញ្ចឹងតមានពេល enjoy ដាក់ឯណាឯមកដូចប្រាប់អញ្ចឹងអាចរឹកដើរនេះដើរនោះនឹងអត់ចោលទេចិត្តដើរទៅថតនេះថតនោះបានអីមិនដើរថតនេះថតនោះសម្រស់គេឥឡូវរៀងបានដែរអត់អាណាតសើតសើខ្លួនឯងទៀតអញ្ចឹងថ្ងៃហ្នឹងមិនតែប៉ុណ្្នឹងទេយើងចូលដេកអញ្ចឹងស្អែកងើបមកយើងទៅងុយទឹកសមុទ្រយើងក៏ធ្វើអីដែលយើងអត់តបានធ្វើមើល sunset មើល sunrise យើងមកជិមនៅសមុទ្រនៅអីចឹងណាពេលណាបានមកម្ដងទៀតឥឡូវសួរពេលណាបានមកម្ដងទៀតចង់ធ្វើអីធ្វើទៅកុំខ្វល់ចង់កក់សំបុត្រទុកទៅដើរលេងទៅរក Red Bus ចង់ឃើញរូបរបស់ខ្ញុំស្អាតស្អាតចុចទៅមើល Instagram របស់ខ្ញុំvlog ក៏ស្ដាច់2យប់3ថ្ងៃមានតែប៉ុណ្្នឹងទេជួបអ្នកនរគ្នាវីដេអូក្រោយ bye bye.